สหรัฐอเมริกาลู่อาวุธเชิงเปកណ្ដាពិភពលោក 까ᩡᩚ ឆ្នាំ2022 រដ្ឋធម្មបាលរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden កត់ត្រឹមការពីឆ្នាំ2022កន្លងទៅនេះអាចលក់អាវុធទៅកាន់ប្រទេសជាង57%នៃពិភពលោកនេះបើយោងតាមការវិភាគដោយ The Intercept របាយការណ៍ការស្រាវជ្រាវដដែលនេះក៏បានលើកឡើងដែរថាយុទ្ធសាសនិងវិធីសាស្ត្រនៃការលក់អាវុធរបស់អាមេរិកទទួលបានជោគជ័យយ៉ាងខ្លាំងដោយក្នុងនោះកត់ចាប់តាំងពីសម័យបញ្ចប់សង្គ្រាមត្រជាក់មកជាមជ្ឈមរៀងរាល់ឆ្នាំអាមេរិកលក់អាវុធបានទៅដល់ជាង40% នៃបណ្ដាប្រទេសទាំងឡាយលើពិភពលោកគេសង្កេតឃើញដែរថាប្រតិបត្តិការលួអាវុធរបស់សហរដ្ឋអាមេរិកកាលពីឆ្នាំកន្លងទៅនេះភាគច្រើនត្រូវបានគេនិយាយការថាស្ថិតក្នុងក្រុងគម្រោងប្រជាធិបតេយ្យច្រើនរូបភាពនិងបែងចែកជាពីរប្រភេទក្នុងការលួដែលទីមួយគឺការលួបាតការទូតនិងទីពីរគឺការលួបាតអាជីវកម្ម គួយដឹងដែលថាការលក់អាវុធប្រភេទ FMS តម្រូវឲ្យរដ្ឋាភិបាលสหរដ្ឋអាមេរិកដាទូនីតិជាអន្តរការីផ្ទាល់ដែលទីក្រុងវ៉ាស៊ីនតោននិងដាទូនីតិជាអ្នកដឹកផលិតផលអាវុធពីក្រមហ៊ុនផលិតអាវុធមុនពេដាវីត្រូវបានផ្ដល់ឲ្យរដ្ឋាភិបាលបរទេសយោងតាមទិន្នន័យក៏បានបញ្ជាក់ដែរថាការលក់អាវុធបែប FMS របស់สหរដ្ឋអាមេរិកទៅកាន់បរទេសមានសរុបដល់ទៅ142ប្រទេសកាលពីឆ្នាំទៅឬគិតជាចំនួន មានប្រមាណ85,000លៀនដុល្លារខណៈដែលប្រតិបត្តិការតេញលក់ពេញមួយឆ្នាំរបស់លោក Joe Biden មានរហូតដល់206,000លៀនដុល្លារ។